ចាយើងងាកទៅព័ត៌មានតកតងនឹងកញ្ញាសេងធីរីចាគឺអ្នកច្បាប់ខ្មែរសញ្ជាតិអាមេរិកចាដែលកំពុងជាប់ឃុំនៅឯពន្ធនាគារនៅខេត្តព្រះវិហារឯណោះវិញចានៅថ្ងៃនេះចាមេធាវីការពារក្តីឲ្យកញ្ញាសេងធីរីចាគឺលោកមេធាវីសំតិតសីហាចាលោកបានទៅជួបកូនក្តីរបស់លោកនៅឯពន្ធនាគារនៅក្នុងខេត្តព្រះវិហារចានៅក្នុងជំនួបជាមួយកូនក្តីរបស់លោកនោះចាលោកមេធាវីសំតិតសីហាចាបានសាកសួររឿងរ៉ាវជាច្រើនទាក់ទងនឹងកញ្ញាសេងធីរីជាពិសេសគឺស្ថានភាពរបស់កញ្ញាសេងធីរីចានៅក្រៅពេលដែលកញ្ញាបានធ្វើពហិការបងអត់អាហារខ្លួនឯងនៅក្នុងពន្ធនាគាររយៈពេលមួយសប្តាហ៍កន្លងមកនេះចាដើម្បីទាមទារឲ្យនៅខាងពន្ធនាគារនៅឯខេត្តព្រះវិហារនឹងផ្ដល់សិទ្ធិសេរីភាពឲ្យកញ្ញាចាដោយគ្មានការរើសអើងឲ្យបានដូចគ្នាទៅនឹងអ្នកទោះផ្សេងផ្សេងទៀតដែលកំពុងជាប់ឃុំនៅឯពន្ធនាគារខេត្តព្រះវិហារចាស់ក្នុងនោះគឺកញ្ញាទៀមទាស្នើសុំឲ្យបញ្ជូនកញ្ញាត្រឡប់មកឃុំខ្លួននៅឯពន្ធនាគារនៅខេត្តនៅឯភ្នំពេញវិញដើម្បីឲ្យកញ្ញានឹងបានប្រស្រ័យតាក់ទងជាមួយសាច់ញាតិជាមួយនឹងអ្នកដែលគ្រប់គ្រងកញ្ញានិងអ្នកដែលមិត្តភ័ក្តិជិតស្និទ្ធរបស់កញ្ញាមិនគួរទុកកញ្ញានៅឯពន្ធនាគារខេត្តព្រះវិហារដាច់ឆ្ងាយពីអ្នកដែលជិតស្និទ្ធនឹងកញ្ញានោះឡើយហើយមួយទៀតនឹងកញ្ញាក៏ទាមទារឲ្យសុំឲ្យកញ្ញានឹងអាចទៅបួងសួងតាមជំនឿសាសនារបស់កញ្ញាហើយមួយទៀតក៏ទាមទារស្នើសុំឲ្យអាចប្រើប្រាស់ទូរស័ព្ទតាក់ទងអ្នកដែលនៅក្រៅពន្ធនាគារបានចាស់នៅក្នុងរឿងនេះចាស់នេះខ្ញុំក៏បានសាកសួរមេធាវីគឺលោកសំតិតសីហាដែរហើយដើម្បីបានដឹងថាតើស្ថានភាពរបស់កញ្ញាសេងធីរីយ៉ាងណានៅឯពន្ធនាគារនៅក្នុងខេត្តព្រះវិហារនេះចាស់សូមអញ្ជើញលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយនឹងលោកមេធាវីសំតិតសីហាអំពីរឿងនេះដូចតទៅចាជម្រាបសួរលោកមេធាវីសំតិតសីហាចាលោកមេធាវីតើស្ថានភាពរបស់កញ្ញាសេងធីរីនៅឯពន្ធនាគារខេត្តព្រះវិហារនោះយ៉ាងណាខ្លះទៅចាមើលពីស្ថានភាពសុខភាពគាត់គឺមានភាពប្រសើរដោយអត់មានការទ្រុឌទ្រោមឬមួយមានបញ្ហាទេហើយតើតោងទៅនឹងការដែលគាត់ថាបងអត់អាហារនោះគឺគាត់ធ្វើក្នុងរយៈពេលមួយសប្តាហ៍ហើយឥឡូវផុតពីការបងអត់អាហារហើយហើយចំណុចទី3ដែលយើងចាប់អារម្មណ៍ណាគឺឃើញតើតោងទៅនឹងអារម្មណ៍របស់គាត់ដូចហាក់មានភាពល្អប្រសើរដោយសារកត្តាមួយចំនួនដែលគាត់បានភាពល្អប្រសើរទាំងសុខភាពនិងហើយអ្វីដែលយើងក៏សម្គាល់គឺតាក់ទងទៅនឹងការឆន្ទៈរបស់គាត់គាត់នៅតែមានឆន្ទៈមួយថាគាត់នៅតែធ្វើការតស៊ូទាមទារដើម្បីស្វែងរកយុត្តិធម៌សម្រាប់លោកគាត់និងសម្រាប់ជនជាប់ចោទដទៃទៀតដែលត្រូវបានចាត់លោកកាន់ក្នុងសំណុំរឿងទី1ជាមួយគាត់ដែលហេតុថាគាត់នៅទទូចនៅតែបញ្ជាក់ថាគាត់អត់បានប្រព្រឹត្តអ្វីផ្ទុយនៅក្នុងផ្លូវច្បាប់ហើយអ្វីដែលគាត់ធ្វើហ្នឹងគឺធ្វើក្នុងនាមសេរីភាពក្នុងការបញ្ចេញមតិហើយនឹងដូចជាសេរីភាពក្នុងការជួបជុំនិងតវ៉ាដើម្បីឲ្យមានគេហៅថាយុត្តិធម៌ឲ្យមានគេហៅថាសេរីភាពពេញលេញសម្រាប់ផ្ដល់ទៅឲ្យប្រជាពលរដ្ឋទូទៅចាលោកមេធាវីតើអ្វីខ្លះទៅជាការជំរុញលើកទឹកចិត្តឲ្យកញ្ញាសេងធីរីនឹងអាចថាមានស្ថានភាពល្អនៅក្នុងពន្ធនាគារនឹងហើយតើការទាមទារសិទ្ធិអីផ្សេងផ្សេងដូចជាការទាមទារសុំទៅបួងសួងតាមបែបជំនឿសាសនារបស់ពួករបស់គាត់ហើយនឹងការស្នើសុំប្រើទូរស័ព្ទអីនឹងតើបានទទួលគាត់បានទទួលសេរីភាពនឹងដែរទេចាបាទដូចជាលំហនៃការឲ្យសេរីភាពគាត់ដូចមានច្រើនជាងមុនក៏អាចធ្វើការបួងសួងអីបានហើយចំណុចទី2នេះគាត់សប្បាយចិត្តដែលឃើញមានសកម្មជនមួយចំនួននៅខាងក្រៅបាន
ខ្នះខ្នែងដូចជាមានកាលថាសកម្មភាពមួយដែលមិនផ្លិចទៅដល់គាត់ណាតែដូចជាលើកទឹកចិត្តដល់គាត់ហ្នឹងតែធ្វើឲ្យគាត់មានអារម្មណ៍មួយថាគាត់មានភាពរីករាយថាគេមិនបានបោះបង់គាត់ទេហើយក៏ដូចជាថាទង្វើដែលគាត់ធ្វើហ្នឹងគឺធ្វើដើម្បីជាប្រយោជន៍មួយដែលខាងក្រៅហ្នឹងទទួលស្គាល់ថាធ្វើដើម្បីជាសេរីភាពឬដើម្បីជាប្រយោជន៍ឬដើម្បីថាមានលទ្ធិវិជាតបតៃឬដើម្បីជានីតិរដ្ឋហ្នឹងដែលធ្វើឲ្យគាត់សុខចិត្តហើយចំពោះការស្នាក់នៅរបស់គាត់វិញមានភាពប្រសើរជាងមុនដោយសារកន្លែងដែលគាត់ស្នាក់នៅគឺមានភាពទូលាយជាងមុនហើយគាត់អាចគេអនុញ្ញាតបើកសេរីភាពឲ្យបានច្រើនជាងមុនទាំងគាត់អាចបានមើលនៅព័ត៌មានឬអីមួយចំនួនអញ្ចឹងហើយគាត់អាចតាមសម្ដីដែលគាត់បានបញ្ជាក់ប្រាប់ខ្ញុំគឺអត់មានការរឹតបន្តឹងអីទេគឺគាត់មានតាក់ទងទៅនឹងរបបអាហារហូបចុកហ្នឹងដូចគាត់មិនបាននិយាយតាក់ទងទៅនឹងថាមានភាពមិនល្អប្រសើរទេប៉ុន្តែអ្វីដែលគាត់ក៏សម្គាល់ថានៅមានចំណុចមួយចំនួនដែរដូចជាខ្វះថ្នាំពេទ្យសម្រាប់ព្យាបាលជាដើមចាដូច្នេះគាត់បានដឹងព័ត៌មានពីក្រមយុវជនដែលតវ៉ាអត់អាហារនៅខាងក្រៅពន្ធនាគារនៅខាងក្រៅនេះដែរចាចុះចំណាយព័ត៌មានអីតកតងនឹងប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនលើកឡើងពីការស្នើសុំឲ្យដោះលែងរូបគាត់ណាតើគាត់បានដឹងរឿងនឹងទេចាបាទរឿងនឹងគាត់បានដឹងដែរហើយគាត់បានដឹងហើយគាត់ថាត្រេកអរហើយគាត់មានមោទនភាពដែលថាអ្វីដែលសកម្មភាពនៃការលះបង់សេរីភាពរបស់គាត់នឹងវាមានការទៅថារហូតដល់មានលេចឮទៅដល់ប្រធានតំដីដែលជាប្រទេសមហាអំណាចមួយហើយមានការយកចិត្តទុកដាក់ទៅលើគាត់ហើយគាត់ក៏បានបញ្ជាក់ដែរថាអ្វីដែលគាត់ធ្វើនឹងគាត់មិនសោកស្ដាយទេហើយគាត់បានបញ្ជាក់ឲ្យថាគាត់សុខគាត់អាចទ្រាំនៅរយៈពេល6ឆ្នាំបានបើឲ្យប្រសិនបើគាត់ថាអ្វីដែលគាត់ធ្វើនឹងវាជាការមួយជួយជួមចំណែកទៅដល់ក្នុងការហៅថាការកែលម្អប្រព័ន្ធយុត្តិធម៌ដូចជាការមានការអនុវត្តច្បាប់ប្រកបដោយនីតិរដ្ឋហ្នឹងបាទចាតើលោកមេធាវីនឹងធ្វើអ្វីទៀតចាស់បន្ទាប់ពីនេះទៅបាទបន្ទាប់ពីខ្ញុំជួបគាត់មកខ្ញុំនឹងដាក់ពាក្យមួយដើម្បីការពារគាត់នៅសាលាធរភ្នំពេញហើយបន្ទាប់មកយើងនឹងស្នើសុំឲ្យគាត់អាចមកបដូរពីពន្ធនាគារខេត្តព្រះវិហារមកភ្នំពេញវិញតែចំពោះការសម្រេចយ៉ាងណានោះយើងអត់ដឹងតែវិជាឆន្ទានិស្សិតរបស់ខាងតុលាការដូច្នេះគ្រាន់តែយើងនឹងបន្តនីតិវិធីបន្តទៅទៀតណាចាអរគុណច្រើនលោកមេធាវីចាជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទអរគុណច្រើនបាទ